ថ្ងៃនេះមកអង្គសាច់ហូបទៀតហើយជាមួយនឹងបន្លែជុំពេញផ្ទះហូបជុំគ្រួសារជាមួយពូជាងផងដែរមើលតអ្នកញ៉ាំទៅក៏ដឹងថាជាតិប៉ុណ្ណាឥឡូវយើងកុំឲ្យខាត់ពេកយើងមកដើរទិញសាច់ទាំងអស់គ្នាហើយហ្នឹងដោយសារយើងអត់មានសាច់បើមានសាច់ទៀតក៏ល្អដែរយើងអត់បាក់ពេញគេច្រើនណាចាហើយនេះគឺខ្ញុំបានទិញដូចជាសាច់ជ្រូកហើយនឹងសាច់គោបងប្អូនចាមានសាច់គោជាប់ខ្លាញ់ជាប់អីណាទៀតនេះអូយតំណងបងប្អូនអើយចាគឺអត់ណាមើលហ្នឹងក៏ដឹងស្លេបទឹកមាត់ដែរសាច់ស្រស់សោះមើលតែអាបហើយចាឥឡូវហ្នឹងគឺយើងមកលាងសាច់ពី3ទឹកដើម្បីជំរះមានអាខ្មៅជាប់ខ្លាញ់ជាប់សាច់ជាប់អីចឹងណាចាបន្ទាប់មកទៀតហ្នឹងយើងមកដើរសន្សំបន្លែហើយបន្លែនេះបងប្អូនចាមានបងប្អូនខ្លះគាត់ស្គាល់បងប្អូនខ្លះទៀតគឺគាត់អត់តន់ស្គាល់ទេនេះគឺជាប្រភេទខែលបងប្អូនចាគឺខែលហ្នឹងគឺយើងអាចហូបទាំងស្លឹកហូបទាំងដើមប្រភេទដូចពពុះខាត់ណាដែរអញ្ចឹងណាប៉ុន្តែគឺគេហូបឆៅបានណាបងប្អូនឥឡូវហ្នឹងគឺខ្ញុំមកបេះស្លឹកហ្នឹងដើម្បីយកទៅហូបជាមួយនឹងតបសាច់របស់យើងស្លឹកវាហ្នឹងត្រូវជាមួយនឹងសាច់ជាមួយនឹងបន្លែជាមួយនឹងទឹកត្រីបុករបស់យើងហ្នឹងនិយាយពីថាឆ្ងាញ់ឆ្ងាញ់បងប្អូនអើយហើយឥឡូវហ្នឹងគឺខ្ញុំបានដាំប្រហែលគុំហ្នឹងនៅរោងហ្នឹងនិយាយពីថាស្ទុះលឿនណាបងប្អូនដាំថ្ងៃមុនតូចសោះឥឡូវមើលមិននិយាយទេគឺធំណាហូបមានអត្ថប្រយោជន៍ច្រើនណាបងប្អូនអរគ្នាប្រភេទខែលហ្នឹងណាហើយសម្រាប់ការដាំវិញគឺយើងដាំតែម្ដងប្រមូលផលបាន2ឆ្នាំហ្មងគឺចំណេញមែនតែនតែម្ដងចាបើមានបងប្អូនណាដែលត្រូវការពពួកពូជខែលហ្នឹងគឺយើងមានលក់ណាបងប្អូនគឺនៅក្នុងเพจផ្សាររៀនដាំឬមួយបងប្អូនអាចតាក់ទងនៅ Telegram ខ្ញុំផ្ទាល់ក៏បានដែលខ្ញុំដាក់នៅខាងលើហ្នឹងចាហើយនៅក្នុងเพจហ្នឹងគឺខ្ញុំមានផុសក្របពូជផុសមានដីដាំមានជីដាក់ដាំតំណាំអីចឹងណាបងប្អូនអរគ្នាបើសិនជាត្រូវការអាចចូលទៅមើលបានហើយបន្ទាប់ពីខ្ញុំបានបេះស្លឹកខែរួចហ្នឹងឥឡូវហ្នឹងគឺយើងមកបេះជាមួយនឹងស្ពៃកញ្ញាទាំងអស់គ្នាហើយស្ពៃកញ្ញានេះគឺខ្ញុំអត់បានដាំលក់ទេហើយខ្ញុំបានដាំហើយពីថាយើងដាក់ហូបខ្លួនឯងចឹងណាពេលយើងត្រូវការហូបទៅយើងបេះមួយគុំពីរគុំអីចឹងទៅក៏វាល្អដែរមានដំណាំខ្លួនឯងខ្លះហើយពេលខ្លះទៅក៏យើងអត់មានអីចឹងយើងឃ្លាតទិញអីបន្តិចតួចចឹងទៅហើយយើងមានស្រាប់ចឹងក៏ល្អដែរបងប្អូនបានជួយសម្រួលថវិការបស់យើងដែរជាពិសេសនោះវាធ្វើឲ្យសុខភាពយើងបានល្អទៀតជាមួយនឹងដំណាំធម្មជាតិចឹងណាហើយចំពោះសាឡាត់នេះវិញមានមួយគុំឯងបងប្អូនអើយចាគឺល្អខ្លាំងមែនតែម្ដងហើយបើថាកាន់ទេយាយពីថាស្រួយនោះស្រួយនេះគឺសាឡាត់ស្រួយហ៎បងប្អូនគឺខ្ញុំព្រុសគ្រាប់ទៅក៏វាជាប់នៅជាមួយនឹង strawberry នឹងម្ដងចឹងណាចាហើយនិយាយថាល្អនោះល្អឥឡូវនេះមិនបាច់បេះអីច្រើនទេបេះតែនេះមួយគុំនោះមួយគុំឥឡូវហ្នឹងគឺយើងបានពេញមួយកញ្ច្រែងបាតហើយនេះបន្ទាប់មកយើងមកបេះជាមួយនឹងពោតបារាំងហើយពោតបារាំងនេះគឺយើងដាក់អាំងជាមួយនឹងសាច់របស់យើងចឹងណាហើយពោតបារាំងនេះគឺមានដូចជាពោតបារាំងលាក់ទៀតហ្នឹងហើយមិនមែនតែមានពោតបារាំងពណ៌ខៀវទេណាចាមានពោតបារាំងលាក់និយាយទៅពោតបារាំងមានដល់3 style ហ្នឹងហើយពណ៌ក្រហមពណ៌ខៀវនិងពណ៌សទៀតហ្នឹងហើយបងប្អូនអាចធ្លាប់ឃើញពណ៌សឯងធ្លាប់ឃើញជួយ comment នៅខាងក្រោមវីដេអូនេះម្នាក់មួយផងបើសម្រាប់ខ្ញុំគឺធ្លាប់ដាំមកហើយពណ៌សពណ៌ខៀវពណ៌ស្វាយអីហ្នឹងណាឥឡូវហ្នឹងសំទៅសំមកបានមកកញ្ច្រែងបាត់បងប្អូនអរគ្នាហើយនេះដើមមកឃើញពពាយខ្ចីក៏បេះទៀតអើយបងប្អូនណៃនេះដែលធ្លាប់ឃើញឯងបងប្អូនពពាយពណ៌ស្វាយណាចាបើមិនធ្លាប់ឃើញអាចចូលទៅនៅក្នុងเพจផ្សាររៀនដាំបានចាគឺយើងមានលក់ក្របពូជណាបងប្អូនចង់ដាំចង់អីអញ្ចឹងទៅចាមានប្រភេទប្លែកជាច្រើនតែម្ដងហើយឥឡូវហ្នឹងគឺយើងបានដើរបេះទៀតអីចាមិនបាច់បេះអីច្រើនទេបេះ2 3ហ្នឹងបានមកកញ្ច្រែងបានបងប្អូននេះមិនកងេងកងងចាឲ្យបេះទៅសក់បានមួយទៀតតែនេះទៅសក់ចិនណាបងប្អូនហើយយើងបេះបន្តរហូតឥឡូវហ្នឹងនៅសល់តែមួយហ្នឹងបេះប្រហើយតែហ្មងទៅបន្ទាប់ពីបេះបន្លែរួចហ្នឹងយើងមកហាន់សាច់វិញម្ដងហើយសាច់នេះគឺខ្ញុំផ្លាសេវាបងប្អូនពេលព្រឹកហ្នឹងគឺយើងទិញមកបានអញ្ចឹងយើងធ្វើអីហូបពេលល្ងាចអញ្ចឹងហើយយើងដាក់ផ្លាសេវាចោលឲ្យវារៀងកកតិចទៅវាស្រួលហាន់ស្រួលអីបងប្អូនតាំងពីបានថ្មីមកចោលចាស់មែនហើយបងប្អូនមានដឹងថាថ្មីហ្នឹងអីគេរោងហ្នឹងគឺរោងដែលថារោងបាយនឹងថ្មីអញ្ចឹងណាហើយនៅតែកន្លែងហ្នឹងទេបងប្អូនយើងធ្វើរោងបាយធ្វើអីហ្នឹងធ្វើដាំបាយនៅហ្នឹងតែម្ដងហើយឥឡូវហ្នឹងនៅក្នុងផ្ទះហ្នឹងឡើងធ្វើឡើងអីអស់ហើយឡើងចេះធ្វើហើយមកធ្វើតែនៅខាងក្រៅដោយសារខាងក្រៅហ្នឹងវាមានខ្យល់អាកាសធម្មជាតិទ្របយកក្លិនបន្លែក្លិនអីអញ្ចឹងណាបងប្អូនឥឡូវហ្នឹងនៅខាងក្នុងផ្ទះឡើងសូវបានទៅហើយមកធ្វើតែនៅខាងក្រៅហ្នឹងទេហើយឥឡូវនេះគឺយើងមកប្រឡាក់សាច់ជាមួយនឹងប្រេងខ្យងជាមួយនឹងរ៉ូឌីប្រេងឆាបន្តិចទៀតហ្នឹងហើយយើងកូរវាច្បល់វាឲ្យសព្វទៅណាបងប្អូនហើយនិយាយថានៅខាងក្រៅនេះវាសម្បូររុយទៀតណាបងប្អូនអរគ្នាហើយនេះខ្ញុំបានយកបន្លែយកមកលាងហើយបន្លែរបស់យើងហ្នឹងនិយាយថាធម្មជាតិប៉ិតហើយយើងបេះបោះខ្លួនឯងអីអញ្ចឹងណាពេលអាំងសាច់អីម្ដងគឺយើងមានបន្លែគ្រប់មុខហើយបើនិយាយពីពពាយវិញណាពពាយខ្ញុំនៅមុខផ្ទះមានទៀតបងប្អូនអរគ្នាមានពណ៌ខៀវហើយក៏យើងបន្តបានបេះដែរដល់ពេលយើងយកសាច់ទៅឲ្យម៉ែអីចឹងបានយើងទៅបេះម្ដងទៀតហើយនេះគឺយើងបានលាងបន្លែលាងឲ្យស្អាតមកមានដូចជាខែលមានស្ពៃ
កញ្ញាញមានសាឡាត់និយាយទៅ3បាច់បេះច្រើននេះពេលតែមកគុំហ្នឹងក៏បានរួចមកពេលដែរចាបន្តមកទៀតមកយើងចាប់ផ្ដើមបុកទឹកត្រីហើយបុកទឹកត្រីនេះយើងមិនបាច់បេះម្ទេសមកទុកទេណាពេលណាយើងត្រូវការបុកអីយើងចាប់ផ្ដើមទឹកបេះតែម្ដងដោយសារម្ទេសហ្នឹងវានៅមុខនឹងឯងបងប្អូនហើយបេះ2 3មកដាក់មកបុកជាមួយគ្នាជាមួយខ្ទឹមនិងម្ទេសមកដាក់អំបិលបន្តិចស្ករបន្តិចនិយាយទៅយើងដាក់គ្រឿងបន្តិចនៅនឹងហើយស្រួលយើងបុកហ្មងបងប្អូនហើយក៏យើងហាន់ជាមួយនឹងក្រូចច្បាច់ក្រូចបាច់អីដាក់មកនិយាយទៅបុកទឹកត្រីកោះកុងណាបងប្អូនអរគ្នាហើយជាមួយនឹងទិដ្ឋភាពថ្ងៃលិចថ្ងៃអីទៀតអូយស្អាតណាស់បងប្អូនអរគ្នាអើយបាច់ទៅសាក់ថ្មជីវិតសាក់អីនៅណាទេសាក់តែនៅក្នុងផ្ទះហ្នឹងបងប្អូនហើយតែយកទៅណាមិនអស់ទេបើចង់បោះតង់អីយកទៅតង់មកបោះនៅកន្លែងកដាវានេះទៅអូយបងប្អូនហើយនិយាយសកម្មភាពបែបនេះនិយាយថាមានទាំងបន្លែមានទាំងអីចឹងណាហើយបន្ទាប់មកទៀតហ្នឹងគ្រូសាប់អញ្ចឹងក៏បានទិញមឹកយកមកដែរបងប្អូនមឹកនេះគឺមឹកហុយសាយណាតែ4 5ឯ1គីឡូបាត់ហើយយើងមកធ្វើវាឲ្យស្អាតមកហើយមឹកនេះគឺយើងធ្វើបែបហ្នឹងណាអាហ្នឹងមឹកធំឯងបើមឹកទុយគឺយកសាភាជោគអាហ្នឹងមឹកធំយើងហែកវាអស់មកយើងបេះវាឲ្យស្អាតមានឆ្អឹងមានអីហ្នឹងយើងបកវាស្អាតមកណាបងប្អូនហើយយើងលាងឲ្យស្អាតមកហើយនេះគឺជាងដោយសារថ្ងៃនេះដែរគឺជាងគាត់ឈប់ការងារអញ្ចឹងបងប្អូនគាត់យើងឲ្យគាត់សម្រាកខ្លះហើយក៏អស់ការងារធ្វើដែរយើងក៏ជួបលៀងគាត់ខ្លះដែរអញ្ចឹងណាបងប្អូនយើងអាំងសាច់ជុំគ្នាតែម្ដងទៅហើយក៏យើងមកដាក់អាំងជាមួយនឹងសាច់ជ្រូកនិយាយថាតំណងបងប្អូនអើយជាមួយនឹងថ្ងៃលិចទៀតណាហើយមានបន្លែសឹងតែគ្រប់មុខនិយាយទៅបន្លែធម្មជាតិហ្មងបងប្អូនហើយក៏បានដាក់អីជាក់អញ្ចឹងណាហើយឥឡូវអង្គុយក៏ឃើញផ្កាស្នោនេះបងប្អូនរីកឡើងស្គូស្គីនេះក៏យើងបានបេះវាមកដៃយកទៅដាក់ជាមួយនឹងទឹកត្រីបុកអញ្ចឹងណាដោយសារវាអត់មានតោះខអីទេវាជាអន្លក់ជាអីអញ្ចឹងណាបងប្អូននេះផ្កាស្នោនេះដុះនៅតាមបន្លែច្រើនណាតែអត់មានអ្នកណាគេបេះទេបងប្អូនអរគ្នាដោយសារខ្ញុំអត់បានដើរបេះអីចឹងណាហើយពេលខ្លះទៅបងខ្ញុំក៏បេះអញ្ចឹងទៅហើយក៏វានៅមានច្រើននេះក៏មិនបាច់បេះណាទេបេះនៅចិត្តផ្ទះហ្នឹងបងប្អូនផ្កាស្នោមានឯងនៅនឹងហ្មងដោយសារវាមានប្រហែលដើមហ្នឹងយើងអត់កាប់ចោលទេទុកគ្រាន់ហូបអញ្ចឹងបេះទិញនំចុកមកយើងបេះដាក់នំចុកក៏បានអីអញ្ចឹងទៅហើយនេះគឺយើងបានដាក់អាំងដើមនិយាយទៅហូបមានអីជាក់ខ្លះអញ្ចឹងណាដោយសារថ្ងៃហ្នឹងដែរក៏ជាងគាត់ទៅយើងឲ្យគាត់សម្រាប់ខ្លះអញ្ចឹងណាដោយសារអស់ការងារដែរនេះគឺយើងបានដួសឲ្យឪពុកខ្ញុំមុនអញ្ចឹងណាបើសារឪពុកខ្ញុំគាត់នៅផ្ទះលើអញ្ចឹងយើងដួសឲ្យគាត់មួយចានទៅមកវិញបានពពាយម្ដាយមកបងប្អូននិយាយទៅពពាយនៅមុខផ្ទះហ្នឹងច្រើនណាស់ហើយក៏យើងបេះមកយកមកហូបលក់ជាមួយនឹងសាច់របស់យើងអញ្ចឹងណាវាអត់តោះខុសអីទេបងប្អូនអរគ្នាហើយតែយើងចេះច្នៃចេះសន្សំគឺបានដូចគ្នាឥឡូវបន្ទាប់មកខ្ញុំនឹងហើយខ្ញុំដើរភ្លក់វិញម្ដងនិយាយទៅដើរជញ្ជូននេះជញ្ជូននោះឥឡូវមកហូបវិញឯងបងប្អូនអរគ្នាចាហើយនិយាយថារសជាតិវិញមកអែមតែម្ដងណាខានហូបយូរដែរហើយពីម្សិលនោះក៏អស់ទូរស័ព្ទមើលក៏ឃើញមានបងប្អូនគាត់ខមមិនថាឲ្យអាំងសាច់ហូបឲ្យបេះបន្លែជុំវិញផ្ទះហូបអាំងអីចឹងណាហើយឥឡូវហ្នឹងគឺថាតាមតំណងបងប្អូនដែរចាហើយក៏យើងខានយូរដែរចឹងបងប្អូនក៏ធ្វើវីដេអូហ្នឹងតែម្ដងទៅឥឡូវហ្នឹងដល់វគ្គយើងកាត់ជាមួយនឹងមឹកហើយបងប្អូននិយាយថាជ្រឹបឆ្ងាញ់មែនតើហ្មងចង់ទិញបកាដែរតែបកាអត់មានបងប្អូនឥឡូវយើងហូបតែមឹកហ្នឹងក៏បានដែរជាមួយនឹងផ្កាស្នោនិយាយទៅរសជាតិមកអែមហ្មងបងប្អូនហើយវីដេអូនេះក៏ដល់ទីបញ្ចប់ដែរបើមានការបកស្រាយទាំងណាមិនសមរម្យបងប្អូនដល់គ្នាអភ័យទោសឲ្យផងជួបគ្នាវីដេអូក្រោយ